ទេបងអង្កៅអឺមកឆ្ងាញ់ណាបងចំណាយខ្ញុំមិនតាន់ឆៃនៅឡាយទេហើយសង្ឃឹមថានឹងបានអាហារពេលព្រឹកឆ្ងាញ់ដូចបងអង្កៅឯងដែរហើយមកបងចង់ពិសាអាហារពេលព្រឹកឲ្យឆ្ងាញ់តើតាបងយកពីអត្តន័យនៃពាក្យបុណ្យគ្លាជាមុនសិនអញ្ចឹងខ្ញុំចង់សាកលើមើលបន្តិចមើលហើយពាក្យនោះគឺពាក្យអ្វីទៅបងដង្កូវគឺតើអ្វីទៅដែលជួជាងគេបំផុតអ្វីទៅដែលប៉ែនជាងគេបំផុតអ្វីទៅដែលស្អុយជាងគេបំផុតហើយអ្វីទៅដែលក្រអូបជាងគេបំផុតនោះបងគឺពាក្យអញ្ចឹងទេអាហារពេលព្រឹកនៅព្រឹកនេះប្រហែលជាឆ្ងាញ់ហើយមើលទៅប៉ែបបងឆ្លើយខុសមិនអាចបរិភោគបានទេយើងសន្យាអញ្ចឹងបងឯងឆ្លើយភ្លាមទៅអ្វីដែលជូរចេញគេបំផុតនោះគឺជូរអំពិលជូរក្រូចឆ្មានិងជូរផ្លែសណ្ដានអ្វីដែលផ្អែមជាងគេបំផុតនោះគឺផ្អែមស្ករអ្វីដែលក្រអូបជាងគេបំផុតនោះគឺក្រអូបម្សៅក្រអូបទឹកអប់ហើយអ្វីដែលស្អុយជាងគេបំផុតនោះគឺអីលីមកនឹងគម្រងសัตว์យ៉ាងម៉េចឃើញបានហើយនៅប៉ុណ្ណឹងទេបងឆ្លើយនេះមិនទាន់ត្រូវទេហេមិនត្រូវមិនត្រូវមិនត្រូវមកក៏អញហ៊ាននិយាយថាយើងមិនត្រូវគឺអ្វីដែលជូរជាងគេបំផុតនោះមិនមែនជូរអំពិលជូរក្រូចឆ្មានិងជូរផ្លែសណ្ដានទេគឺជូរពាក្យសម្ដីអាក្រក់អសុរោះហើយអ្វីដែលផ្អែមជាងគេបំផុតនោះមិនមែនផ្អែមស្ករទេគឺផ្អែមពាក្យសម្ដីនិងអ្វីដែលក្រអូបជាងគេបំផុតក៏មិនមែនក្រអូបម្សៅក្រអូបទឹកអប់ដែរគឺក្រអូបគេជាមួយដែលប្រព្រឹត្តអំពើល្អហើយចុះស្អីទៅដែលស្អុយជាងគេនោះហើយអ្វីដែលស្អុយជាងគេបំផុតនោះគឺមិនមែនស្អុយលាមកនិងស្អុយកំរងសត្វទេគឺស្អុយគេឈ្មោះអ្នកដែលប្រព្រឹត្តអំពើអាក្រក់យេនិយាយអញ្ចឹងផងហ៎អាកុហកយើងត្រូវតែស៊ីអាគឺស្អុយនៅជាបងឯងអញ្ចឹងមិនគោរពពាក្យសម្ដីទេហើយស្អុយរបៀបនេះលៀងទឹកក៏មិនចេះដែរយេហ៊ានចំអយើងផងហ៎ក្តៅណាស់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 ចាំមើលថ្ងៃក្រោយ